ពីអ្នកលាងបន្ទប់ទឹកខ្លាយជាអ្នកមានឥទ្ធិពលបំផុតលើទីផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកទំនុកចិត្តឈានមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ-Advisor បាទទាំងអស់គ្នាប្រហែលថ្ងៃមុនហ្នឹងបាទមានរឿងភ័យផ្អើលបាទហើយគេនាំគ្នាចុះផ្សាយច្រើនបាទពី Jensen Huang បាទគាត់ជាស្ថាបនិករបស់ Nvidia ហើយដូចទាំងអស់គ្នាបានមើលវីដេអូលើកមុនលើកមុនបាទខ្ញុំបាទប្រហែលបាទសាច់រឿងវារួមនឹកស្មានដល់ថា Jensen បាទ Jensen Huang ដែលគាត់ជារួមតាំងពីនៅក្មេងអត់លុយទេឥឡូវហ្នឹងគឺគាត់ក្លាយទៅជាបុគ្គលម្នាក់ដែលមានឥទ្ធិពលខ្លាំងលើផ្សារហ៊ុនបាទដោយសារហេតុអីបាទដោយសារឥឡូវហ្នឹងហ៊ុនគាត់ហ្នឹងវាឡើងខ្លាំងហ៎បាទតិចទៀតហ្នឹងលេខ1ហើយបាទ Nvidia នឹងក្លាយទៅជាក្រុមហ៊ុនដែលមានតម្លៃខ្ពស់ជាងគេបំផុតលើโลกបាទខ្ពស់ជាង Apple ខ្ពស់ជាង Microsoft បាទខ្ពស់ជាងទាំង Facebook អីហ្នឹងឥឡូវហ្នឹងគឺខ្ពស់ជាងឆ្ងាយបាទហើយនេះកាលណាហ៊ុនគាត់ប្រែប្រួលបន្តិចគឺផ្សារហ៊ុនចាប់ដើមមើលហ្នឹងបាទហើយគាត់ក្លាយទៅជា CEO ដែលសំខាន់បាទនៅក្នុងទីផ្សារផងដែរកាលពី20ឆ្នាំមុនយើងឃើញ Steve Jobs បាទកាលហ្នឹងតោះនេះប្រហែលជាឃើញហើយប្រហែលជាដឹងហើយបាទគឺ Steve Jobs ជាបុគ្គលដែលសំខាន់ហើយមានឥទ្ធិពលខ្លាំងបាទជាពិសេសគឺទៅលើការរកស៊ីហ្នឹងបន្ទាប់ទៅ Bill Gates បាទបន្ទាប់ពី Bill Gates Mark Zuckerberg បាទចូលដល់ចំនួន Facebook បាទចំនួន Facebook ចេញពីចំនួន Facebookចុងក្រោយគឺចំនួន Elon Musk Tesla ហើយតែលើ Tesla រៀងធំថយបន្តិចចុងក្រោយនេះគឺដល់វេនរបស់ Jensen Huang បាទគាត់ជាមេធំរបស់ Nvidia ជាក្រុមហ៊ុនផលិតឈីបបាទដឹកគុតគងទៅដល់ក្រុមហ៊ុន AI ជាច្រើនបាទហើយអញ្ចឹងទៅគឺកំពុងតែត្រូវប៉ាន់ខ្លាំងទីទៀតខ្ញុំនឹងប្រាប់ទាំងអស់គ្នាថាហេតុអីបានជាហ៊ុនគាត់ឡើងខ្លាំងម្ល៉េះបាទនិយាយពីហ៊ុនថ្ងៃនេះបាទហើយហ្វាយជាបងប្អូននៅស្រុកខ្មែរក៏ប្រហែលជាព្យាយាមស្វែងយល់ពីហ៊ុនហ្នឹងកាន់តែច្រើនហើយខ្ញុំសង្ឃឹមថាបាទថ្ងៃណាមួយបាទយើងផ្សារហ៊ុនបាទនៅស្រុកខ្មែរយើងក៏នឹងមានការជួញដូរច្រើនដូចនៅប្រទេសផ្សេងៗទៀតផងដែរបាទហើយហ៊ុននេះគឺសំខាន់ណាស់បាទទាំងអស់គ្នាហ៊ុនគឺវាសំខាន់វាជួយដល់ក្រុមហ៊ុនណាបាទយើងផ្សារហ៊ុនរបស់ខ្មែរយើងគឺសំខាន់ណាស់បាទទាំងអស់គ្នាត្រូវតែចូលរួមគ្រប់គ្រងធ្វើបែបណាជំរុញបាទសកម្មភាពនៅលើផ្សារហ៊ុនយើងឲ្យមានសកម្មភាពកាន់តែខ្លាំងវាជួយទៅដល់ការរស់ស៊ីច្រើននេះដោយ Nvidia អញ្ចឹងហ្នឹងគាត់បានលុយពីផ្សារហ៊ុនឥឡូវហ្នឹងផ្សារហ៊ុនបានលុយដោយសារគាត់នឹងគ្រយវាហ៊ុនវាឡើងខ្លាំងណាបាទហើយរឿងដែលអស្ចារ្យបំផុតនោះគឺនេះជាក្រុមហ៊ុនដែលខុសគេប្រើរាប់សិបឆ្នាំគាត់ប្រើតែ2ឆ្នាំចុងក្រោយខ្លាយទៅជាកំពូលក្រុមហ៊ុនអស្ចារ្យមែនទែនបាទថា2ឆ្នាំចុះ2022តម្លៃក្រុមហ៊ុនគាត់ណាតម្លៃហ៊ុនណាបាទតម្លៃក្រុមហ៊ុនហ្មងគឺ$364,000តម្លៃក្រុមហ៊ុនគាត់ណាអានឹងបើតាមផ្សារហ៊ុនណាតទៅ2023ហក់ព្រឹបចាប់ក្រហមនិងចែកព្រីសិភើជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភើអាជីវកម្មតែមួយគាត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភើអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសសេរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផល free ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភើតាមលេខទូរស័ព្ទ
1.2 ត្រីលានដុល្លារវាត្រូវជា 1.2 ត្រីលានដុល្លារពាន់លានដុល្លារអញ្ចឹងណាបាទហើយចូលដល់2024នេះគឺឡើងរហូតដល់3ត្រីលានដុល្លារអូយច្រើនមែនទែនណាបាទធ្វើថ្ងៃហ្នឹងគឺគាត់ប្រកាសបកងមួយនឹង Apple ធ្លាក់បន្តិច Nvidia ឡើងលេខ2 Apple លេខ2 Microsoft លេខ1ប៉ុន្តែលេខ1លេខ2លេខ3នេះគៀកគ្នាទេជាង3ត្រីលានដុល្លារនេះគៀកគ្នាទេបាទបន្តិចទៀតបាទគឺ Nvidia គឺគាត់នឹងឡើងហួសទៅហើយឃើញទេអញ្ចឹងតែ2ឆ្នាំសោះអូយសាហាវមែនទែននេះគឺជារឿងអស្ចារ្យប៉ុន្តែយ៉ាងណាមែនក្រុមហ៊ុននេះទើបតែបង្កើត2ឆ្នាំឯណាអត់ទេគឺក្រុមហ៊ុននេះគឺចាប់ផ្ដើមយូរហើយបាទដោយ Jensen Huang Jensen Huang គឺគាត់កើតនៅតៃវ៉ាន់គាត់ធំនៅអាមេរិកបាទប៉ុន្តែពេលដែលធំនៅក្មេងៗហ្នឹងគឺគាត់លាងបន្ទប់ទឹកលាងប្រគុណរាល់ថ្ងៃបាទដើម្បីបានលុយទៅបន្តការសិក្សាបងប្អូនដែលកំពុងខ្វះខាតតោះកុំបាក់ទឹកចិត្តនៅក្នុងការរស់នៅបាទគាត់បាទឃើញគាត់ជាបុគ្គលដែលធ្លាប់លាងបន្ទប់ទឹកបាទប៉ុន្តែគឺគាត់លាងដើម្បីបានលុយយកទៅគុតគង់គ្រួសារយកបានលុយគុតគង់ការរៀនសូត្ររបស់ខ្លួនឯងដល់ឆ្នាំ1984គឺគាត់ធានចប់ខាងវិស្វករអេឡិចត្រូនិកបាទនេះគឺជាដើមទុនរបស់គាត់ហើយបាទដើមទុនដើម្បីប្រឡូកនៅក្នុងវិស័យ ROC តែពេលគាត់ចាប់ផ្ដើម Nvidia ដំបូងហ្នឹងគឺមានស្ថាបនិក2រូបទៀតហ្នឹងបាទហើយមានលុយត្រឹមតែ200ដុល្លារគត់រឿងដែលវាអស្ចារ្យអញ្ចឹង200ដុល្លារតោះនេះមើលចាប់ផ្ដើមដំបូងហ្នឹងហើយមួយស្ថាបនិកផ្សេងផ្សេងទៀតហ្នឹងក៏មិនសូវជាមានលុយដែរតែពេលអញ្ចឹង3នាក់ហ្នឹងគឺមួយថ្ងៃអង្គុយតែអានសភៅតកតងរឿងដឹកនាំសភៅលក់សភៅអីសភៅហ៊ានចាប់ផ្ដើមអាជីវកម្មបដាហ៊ានបដាអានយេបាទហ៊ានបដាធ្វើបដាអានបដាហើយរហូតដល់ឥឡូវនេះគឺមានជាង40000ក្រុមហ៊ុនបាទកំពុងតែប្រើឈីបរបស់គាត់40000ក្រុមហ៊ុនណាបាទគឺកំពុងតែប្រើ Nvidia បច្ចេកវិទ្យា AI របស់ Nvidia អូយអស្ចារ្យមែនទែនហើយចាប់ផ្ដើមពីលុយប៉ុន្មាន200ដុល្លារឃើញទេបាទអញ្ចឹងសូមតើអ្នកគ្នាជាសេះគឺបងប្អូននៅស្រុកខ្មែរកុំអស់សង្ឃឹមនាំគ្នាអភិវឌ្ឍគំនិតខ្លួនឯងបាទខ្ញុំលើកទឹកចិត្តតោះនេះអាចអានសិភៅចង់ពូកែរោស៊ីត្រូវចេះសម្លៀងបថៅបាទដែលសារនៅក្នុងសិភៅហ្នឹងគឺមានក្បួនដើមទុនតិចនៅក្នុងហ្នឹងបាទអានហើយមើលហោផ្លូវ200ដុល្លារដែរមើលបាទហោផ្លូវចាប់ផ្ដើមអាជីវកម្មត្រឹម200ដុល្លារដែរមើលហើយធ្វើវាទៅជាក្រុមហ៊ុនដែលធំជាងគេបំផុតនៅស្រុកខ្មែរហ្នឹងបាទហើយចេះតែប្រៀបធៀបមួយគេហើយគេផ្សេងយើងផ្សេងអត់ផ្សេងអត់សឹងទេបាទតោះនេះជាខ្ញុំចោះនិយាយរួមឲ្យតែយើងដាក់ចិត្តធ្វើវាឲ្យតែយើងដើរផ្លូវត្រូវបាទទៅផ្លូវហ្នឹងគឺតោះនេះខ្ញុំជឿថាតិចច្រើននឹងមានវាសនាដោយ Nvidia អញ្ចឹងបាទអញ្ចឹងតោះនេះឃើញថាក្រុមហ៊ុនហ្នឹងគឺរយៈពេល2ឆ្នាំគឺឡើងវឹបវឹបវឹបបាទតិចទៀតទៅជាលេខ1ហើយបាទតើហេតុអីបានជាហ៊ុនគាត់ឡើងខ្លាំងម្លេះបាទនេះបងប្អូនដែលបានវិនិយោគលើផ្សារហ៊ុននៅកម្ពុជាប្រហែលជាដឹងរឿងហើយមែនទេបាទដឹងនៅពីក្រោយហើយអញ្ចឹងជួយតម្លាក់មតិរបស់អ្នកទាំងអស់គ្នាខ្លះៗមើលមុននឹងខ្ញុំបន្តបាទតែតាមអ្វីដែលខ្ញុំមើលទេទី1ហ៊ុនឡើងខ្លាំងហ៊ុនឡើងខ្លាំងដោយសារអ្នកទិញច្រើនដោយហាងឆេងផ្ទះទាំងដីអញ្ចឹងបាទដីកាលណាមានមនុស្សទៅទិញច្រើនឡើងហើយឥឡូវមនុស្សអត់សូវត្រូវការធ្លាក់ហើយបាទអញ្ចឹងហ៊ុនរបស់ Nvidia ឡើងខ្លាំងគឺដោយសារទី1គឺចំណូលកើនឆោត្រីមាសទី1 3ខែដើមឆ្នាំហ្នឹងគាត់ណាចំណូលបាទកើន 262% ណែបាទកើនមហាកើនហ្នឹង
បាទ 20,000 លានដុល្លារគាត់រកចំណូលបានអញ្ចឹងក្រុមហ៊ុនធំធំសម្រុកនាំគ្នាចេញ AI ទាំង Apple ទាំង Facebook ទាំង Tesla ទាំង Amazon ទាំងអីផ្សេងៗហ្នឹងគឺសម្រុកទិញឈីបគាត់ហ្នឹងយកទៅដាក់បាទយកទៅដើម្បីឲ្យខ្លួនអាចបញ្ចេញសេវាកម្មបាទផ្សាយជាតកតងមួយ AI បាននេះគឺជាចំណុចទី1ដែលធ្វើឲ្យហ៊ុនឡើងខ្លាំងអញ្ចឹងក្រុមហ៊ុនណាក៏ដោយឲ្យតាចំណូលឡើងខុសប្រក្រតីហ៊ុនក៏នឹងឡើងខុសប្រក្រតីដែរបាទនេះទី1ទី2 CEO គឺគាត់បដោតចំរយៈពេលយូរបាទបដោតចំរយៈពេលយូរខ្ញុំទៅសើ CEO ម្នាក់នេះខ្លាំងមែនទែនរយៈពេល31ឆ្នាំគាត់អត់ធុញតោះនេះគិតមើលអត់ធុញទេអត់ធុញមួយនឹងការងារដែលខ្លួនឯងធ្វើនៅ Nvidia ទេគឺតាក់ទងមួយ computing បាទគឺតាក់ទងមួយនឹង computer បាទសមត្ថភាពគិតរបស់ម៉ាស៊ីននិយាយមកបែបអញ្ចឹងចុះហ្នឹងណា computing ហ្នឹងបាទឲ្យគឺគាត់បង្កើតឈីបបង្កើតអីសម្រាប់អ្នកផលិត app ផ្សេងផ្សេងហ្គេមអីផ្សេងផ្សេងបាទអញ្ចឹងគឺរយៈពេល31នេះឆ្នាំនេះប្រឡូករហូតដល់ឥឡូវហ្នឹងគឺគាត់អត់នឿយណាយទេបាទហើយចាប់ឃ្យូបាទគឺគាត់ធ្វើពាក្យស្លោកមួយបាទដែល Nvidia បាទដែលគាត់បានលើកឡើងហ្នឹងនិយាយរួមគាត់គឺជាមនុស្សដែលធ្វើការងារខ្លាំងហ្នឹងគាត់មួយថ្ងៃគាត់លើកឡើងថាខ្ញុំធ្វើការតាំងពីបើកភ្នែករហូតដល់ចូលដេកណែវាអស់ចាអញ្ចឹងហើយខ្ញុំធ្វើការមួយអាទិត្យ7ថ្ងៃពេលខ្ញុំមិនធ្វើការខ្ញុំគិតពីការងារពេលសម្រាកពីការងារខ្ញុំគិតពីការងារណែតោះនេះមើលអូជីវិតគិតទៅបាទនេះគឺជាអ្នកដែលគាត់រីករាយមួយការងារបាទវាអត់ទៅជា stress ហើយគ្នាយើងថាធ្វើការអញ្ចឹងតិចតិចទៅបាត់ហ្នឹងណាខំធ្វើការងារអញ្ចឹងអត់ខ្វល់រឿងជីវិតខ្លះតិចតិចទៅបាត់ទៅបាត់ហើយអត់ទៅបាត់ទេសុខភាពគាត់រឹងមាំណាស់ហើយគាត់មានពេលដេកគ្រប់គ្រាន់ណាគ្រាន់ថាធ្វើការតាំងពីបើកភ្នែករហូតដល់ចូលដេកណាធ្វើការហើយពេលដែលអត់ធ្វើការបានន័យថាថ្ងៃឈប់សម្រាកថ្ងៃចុងសប្តាហ៍គឺគាត់គិតពីការងារនឹងអញ្ចឹងហើយរយៈពេល31ឆ្នាំនេះជាលទ្ធផលដែល CEO ម្នាក់ដែលគាត់បដោតខ្លាំងគឺលទ្ធផលបែបនេះហើយធ្វើឲ្យហ៊ុនរបស់គាត់គឺឡើងខ្លាំងអ្នកទិញហ៊ុនក៏ទុកចិត្តដែរបាទហើយទី3គឺពិភពលោកកំពុងផ្ទុះរឿង AI ខ្លាំងAI គឺជារបត់ថ្មីមួយបាទហើយអាចថាឆ្នាំមុនឡានអគិសនីបាទឆ្នាំនេះឆ្នាំក្រោយគឺ AI បាទរឿង AI គឺជារឿងដែលមែនទែនមានអ្នកវិទ្យាសាស្ត្រជាច្រើនបានទូទាយរួចទៅហើយនៅក្នុងនោះរួមទាំង Stephen Hawking ក៏ទាយថាអនាគត AI អាចនឹងគ្រោះថ្នាក់ដល់មនុស្សនៅពេលឆាប់ឆាប់ហ្នឹងបាទអាចមិនមែនថាគ្រោះថ្នាក់ឯណាអាចហើយបានន័យថាគឺគាត់ចង់សម្ដៅថា AI នឹងផ្ទុះហើយបាទផ្ទុះនឹងវាមានវិជ្ជមានខ្លះវាអាចអវិជ្ជមានខ្លះអញ្ចឹងណាបាទហើយសង្ឃឹមថាទាំងអស់គ្នានាំគ្នាតាមដាន AI នេះឲ្យបានខ្លាំងបាទចូលទាំងអស់គ្នាចូលទៅក្នុងចាប់ Q Technology Cambodia បាទចូលតាមដានចាប់ Q និយាយពី AI ច្រើនណាស់ហើយយើងមានវគ្គខ្លីពី AI ទៀតបាទតោះនេះអាចមកស្វែងយល់ពី AI ដើម្បីទៅអនាគតអាចទាញ AI យកទៅប្រើនៅក្នុងអាជីវកម្មរបស់អ្នកទាំងអស់គ្នាបានបាទអញ្ចឹងកុំភ្លេចតាមដានចាប់ Q ចូលទៅមើលចាប់ Q ហើយអភិវឌ្ឍខ្លួនឯងពី AI ឲ្យបានខ្លាំងដោយសារពីថ្ងៃហ្នឹងទៅគឺ AI គឺវាផ្ទុះបាទវាផ្ទុះគឺវាជាអតិពលទៅដល់ការរស់ជីវិតយើង
ច្រើនមិនតែការរស់ស៊ីទាំងការរស់នៅក៏ត្រូវផ្លាស់ប្ដូរដោយសារ AI ដែរជាពិសេសគឺបងប្អូនដែលកំពុងតែធ្វើការដោយសារមានការងារមួយចំនួននឹងត្រូវជំនួសដោយ AI អញ្ចឹងទេយើងអត់អាចនៅខ្សោយទេបាទត្រូវតែរត់ឲ្យទាន់យើងទាំងនេះគឺជាមូលហេតុធំៗដែលធ្វើឲ្យហ៊ុនរបស់NVIDIA ឡើងខ្លាំងហើយសូមតសើសហគ្រិនមួយរូបនេះគាត់នឹងក្លាយទៅជាគំរូសម្រាប់សហគ្រិននៅទូទាំងពិភពលោករួមទាំងសហគ្រិននៅស្រុកខ្មែរដែលទើបតែចេញរោស៊ីថ្មីថ្មោងផងដែរកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software EBZ Visor បាទទាំងអស់គ្នាប្រហែលជាបានតាមដានមើលវីដេអូដែលខ្ញុំបានធ្វើបាទ3-4ដែរហើយបាទពីអនាគតមហាសេដ្ឋីលេខ1ពិភពលោកគឺលោក Jensen Huang បាទគាត់ជា CEO គាត់ជាស្ថាបនិករបស់ក្រុមហ៊ុន Nvidia បាទហើយជាក្រុមហ៊ុនមួយដែលកំពុងតែឈានមុខគេនៅក្នុងការផលិតឈីបសម្រាប់ក្រុមហ៊ុន AI ជាច្រើនបាទគឺត្រូវការឈីបពីគាត់ខ្លាំងមែនទែនអត់មិនបានបាទហើយគាត់នេះធ្វើជា CEO រយៈពេល31ឆ្នាំហើយបាទហើយគាត់យល់គាត់ឲ្យតម្លៃខ្លាំងមែនទែនអត់មិនបានហ្នឹងគឺតម្លៃនៃពេលវេលារបស់គាត់អញ្ចឹងថ្ងៃនេះខ្ញុំបើហៅបាទតាមរបៀបដែលគាត់ប្រើពេលវេលាប្រចាំថ្ងៃបាទរយៈពេល31ឆ្នាំជាងនេះបាទគាត់មានក្បួននៅក្នុងការចាយពេលវេលារបស់គាត់ឲ្យចំគោលដៅបំផុតបាទហើយដូចបងប្អូនបានតាមដានជាច្រើនបាទសិទ្ធិជាច្រើនអ្នកទាំង Bill Gates ទាំង Jack Ma បាទទាំង Mark Zuckerberg គឺពួកគាត់ឲ្យតម្លៃខ្លាំងណាស់បាទនិយាយរួមពេលវេលាសម្រាប់ពួកគាត់គឺមានតម្លៃជាងលុយទៅទៀតមានតម្លៃជាងចំណូលដែលគាត់រកបានទៅទៀតអញ្ចឹងគឺគាត់មិនចំណាយពេលវេលាចោលខុសគោលដៅទេអញ្ចឹងដោយចិនសិនវងនេះគឺមួយថ្ងៃបាទថ្ងៃណាក៏គាត់គិតពីក្រុមហ៊ុនដែរបាទពេលខ្លះធ្វើការសឹងតែអត់ដេកបាទជាសហគ្រិនណាជា CEO គឺពេលខ្លះដើម្បីជំនះឧបសគ្គដែលកំពុងរារាំងហ្នឹងគឺគាត់ធ្វើការខ្លាំងមែនទែនហើយមិនខ្ជះខ្ជាយពេលវេលាឡើយដោយសារគាត់យល់ដឹងពីតម្លៃនៃពេលវេលាដែលមានដែនកំណត់សម្រាប់គាត់បាទហើយគាត់ចង់ធ្វើជាបង្គោលសម្រាប់ក្រុមហ៊ុនជាបង្គោលវប្បធម៌សម្រាប់ក្រុមហ៊ុនចង់ឲ្យក្រុមហ៊ុនគាត់បាទនិយាយរួមคล้ายទៅជាក្រុមហ៊ុនមួយដែលមានមនុស្សធ្វើការសុទ្ធតែជាមនុស្សអស្ចារ្យបាទហើយគាត់ជា CEO ដែលចាប់ក្រហមនិងចែកព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគាត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទបាទបុគ្គលិកធ្វើការនៅក្រោមគាត់នឹងស្រឡាញ់គាត់ជាងគេមែនតើបាទអានឹងបើប្រៀបធៀបមួយនឹងសហគ្រិនផ្សេងៗទៀតនៅសហរដ្ឋអាមេរិកបាទអញ្ចឹងនេះគឺជាគំរូមួយដែលខ្ញុំចង់គាស់នៅក្នុងវីដេអូមួយនេះបាទសង្ឃឹមថាទាំងខ្ញុំអ្នកធ្វើវីដេអូទាំងអ្នកទាំងអស់គ្នាដែលកំពុងតែមើលវីដេអូនេះបាទរៀនតិចនិចមួយពីគាត់បាទគឺតិចនិចចាយពេលវេលាកុំឲ្យខុសគោលដៅបាទហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាទាំងខ្ញុំសុទ្ធតែធ្លាប់ខុសហើយខ្ញុំក៏ខុសច្រើនដែរបាទហើយ
លខ្លះយើងស្ដាយដែរស្ដាយពេលវេលាដែលយើងចាយនឹងវាអត់ចំគោលដៅណាបាទហើយអញ្ចឹងនេះគឺជាក្បួនដែលគាត់ប្រើពេលវេលារបស់គាត់បាទគឺគាត់ឲ្យតម្លៃទៅលើរឿងណាដែលមានឥទ្ធិពលបំផុតទៅដល់អាជីវកម្មរបស់គាត់ហ្នឹងណាមួយថ្ងៃគឺគាត់គិតរឿងនឹងខ្លាំងបំផុតគាត់គិតរឿងណាដែលគាត់គួរតែធ្វើហើយវាមានឥទ្ធិពលទៅដល់ក្រុមហ៊ុនរបស់គាត់នៅក្នុងរយៈពេលវែងគឺគាត់ចំណាយពេលធ្វើហើយបាទអញ្ចឹងគ្នាយើងប្រហែលជាចាប់ផ្ដើមគិតថាហើយតើរឿងអីទៅដែលធ្វើទៅវាមានឥទ្ធិពលខ្លាំងមែនទែនដល់អាជីវកម្មដែលយើងកំពុងធ្វើតើចិនសិនហ្វងគាត់កំពុងតែធ្វើអីតើគាត់បានធ្វើអីរយៈពេល31ឆ្នាំជាងនេះដែលមានឥទ្ធិពលខ្លាំងទៅដល់ក្រុមហ៊ុនគាត់រហូតដល់លើស្ទុះរួមស្ទុះ2ឆ្នាំចុងក្រោយនេះគឺស្ទុះខ្លាំងមែនទែន Nvidia ខ្លាយទៅជាក្រុមហ៊ុនដែលធំជាងគេបំផុតលេខ1នៅលើពិភពលោករយៈពេល2ឆ្នាំចុងក្រោយហ្នឹងគឺវាចេញមកពីណាវាចេញមកពីការដែលគាត់ចេះចំណាយពេលចំគោលដៅបាទគឺចំណាយពេលទៅលើរឿងដែលមានឥទ្ធិពលបំផុតទៅដល់ Nvidia បាទហើយខ្ញុំសង្ខេបរឿងទាំង3ហ្នឹងគឺទី1ដែលគាត់ចំណាយពេលច្រើនណាទី1គឺការរៀបចំយុទ្ធសាស្ត្រសម្រាប់ Nvidia ទៅមុខបាទអញ្ចឹងគឺគាត់មានកំណត់ក្បួនគិតច្រើនណាស់តាក់ទងមួយយុទ្ធសាស្ត្រខ្ញុំនឹងចំណាយពេលដើម្បីធ្វើវីដេអូជាច្រើនពីគាត់ហើយខ្ញុំក៏កំពុងរៀនសូត្រពីគាត់បាទគឺ CEO ត្រូវតែមានយុទ្ធសាស្ត្រនៅក្នុងដៃបាទវាគឺជាបង្អែកបាទជាអាវុធសម្រាប់ហើយស៊ីនឹងមិនគិតតែរឿងលុយមិនគិតតែរឿងដែលចំណូលគិតតែរឿងលុយគិតតែរឿងចំណូលទេអត់ទេបាទគឺយើងត្រូវតែមានយុទ្ធសាស្ត្រវែងឆ្ងាយសម្រាប់អាជីវកម្មខ្លួនឯងអញ្ចឹងគាត់ថាគាត់ចំណាយពេលច្រើនណាបាទគាត់ចំណាយពេលគិតច្រើនគាត់ចំណាយពេលទៅរកគំនិតគាត់ចំណាយពេលពិភាក្សាជាមួយអ្នកបកាយបកាយដើម្បីរៀបចំយុទ្ធសាស្ត្រសម្រាប់ Nvidia បាទហើយទាំងអស់គ្នាដឹងយារួមមានយុទ្ធសាស្ត្រមួយចំនួនដែលខ្ញុំសូមសរសើរគាត់ពេលខ្លះគាត់ទៅចាប់មុខរបរគាត់ទៅចាប់ផលិតផលមួយដែលអត់ទាន់មានផ្សារទេបាទហើយចឹងបើគ្នាយំហើយឆ្ងល់ហើយចុះមិនក៏ទៅធ្វើការងារអញ្ចឹងមិនក៏ទៅយកយុទ្ធសាស្ត្រអញ្ចឹងបាទគាត់អត់ទាន់មានទីផ្សារជាទូទៅនិយាយរួមកាលពីមុនមានការគូប្រជែងគ្នាច្រើនតទៅពេលគាត់ទៅចាប់ផលិតផលដែលមានគេគូប្រជែងច្រើនអត់ឈ្នះគេបាទគេវាមានកាលនោះមានអ្នកធំធំច្រើនណាមានក្រុមហ៊ុនធំធំច្រើនវាយបំបាក់គាត់អញ្ចឹងទេគាត់ទៅចាប់ផលិតផលណាដែលក្រុមហ៊ុនធំធំអត់ទាន់ធ្វើអត់ទាន់មានភ្ញៀវហើយទៅពេលឥឡូវហ្នឹងគឺ Nvidia នឹងឯងគឺ semiconductor បាទគឺ chip ហ្នឹងឯងហើយគាត់ផ្ដោតទៅលើ chip ដែលវាអស្ចារ្យជាងគេបំផុតដែលក្រុមហ៊ុនផ្សេងធ្វើអត់បានបាទហើយកាលហ្នឹងអត់ទាន់មានតម្រូវការដូចឥឡូវទេតែតែឥឡូវហ្នឹងមានតម្រូវការខ្លាំងតោះនេះឃើញសារៈប្រយោជន៍នៃការរៀបចំយុទ្ធសាស្ត្រហ៎បាទសុខសំខាន់មែនទែនបាទខ្ញុំលើកទឹកចិត្តទាំងអស់គ្នាចង់បានយុទ្ធសាស្ត្រច្រើនអាចអានសៀវភៅ21គោលការណ៍នៅក្នុងហ្នឹងណាបាទមានគោលការណ៍ល្អៗមែនទែនដែលខ្ញុំសង្ខេបចេញពីសហគមន៍ជប៉ុនបាទទាំង Jack Maទាំងនៅអាស៊ីទាំងអីហ្នឹងគឺមានយុទ្ធសាស្ត្រច្រើនប៉ុន្តែកាលហ្នឹងគឺអត់ទាន់បានទៅសេពីចិនសិនហ្វងឯងប៉ុន្តែយ៉ាងណាតោះនេះត្រូវតែប្រមូលយុទ្ធសាស្ត្រជាច្រើនដែលអ្នកផ្សេងគេបានធ្វើបានហើយតើពេលអញ្ចឹងយើងអានដែរទៅយើងអាចរើសអាណាមួយវាមិនប្រកាសថាគ្រប់យុទ្ធសាស្ត្រទាំងអស់វាត្រូវជាមួយនឹងអាជីវកម្មយើងទេអត់ទេប៉ុន្តែទាំងអស់នេះត្រូវយកមកពិចារណាម្ដងមួយម្ដងមួយឃើញទេបានអញ្ចឹងដោយអ្វីដែលចិនសិនហ្វងកំពុងធ្វើនេះតើយើងអាចដើរតាមគាត់ទេតើយើងអាចបំលែងយុទ្ធសាស្ត្រទ្រឹស្ដីដែលគាត់កំពុងតែធ្វើនឹងបែបណាបានទេនេះគឺជាពេលវេលាដែល CEO ត្រូវចំណាយពេលហ្នឹងណាជា CEO ត្រូវតែមានពេលចំណាយទៅលើរឿងហ្នឹងឲ្យច្រើនបំផុតនេះតាមអ្វីដែលចិនសិនហ្វងគាត់លើកឡើងទី2ពេលវេលាទី2ដែលមេដែលម្ចាស់អាជីវកម្មត្រូវចំណាយពេលឲ្យបានច្រើនបំផុតនោះគឺជាមួយភ្ញៀវបានត្រូវមានពេលផឹកតែ
ផឹកកាហ្វេជាមួយភ្ញៀវត្រូវមានពេលញ៉ាំបាយជាមួយភ្ញៀវត្រូវមានពេលជួបភ្ញៀវ1ម៉ោង2ម៉ោងដើម្បីឲ្យដឹងថាតើភ្ញៀវគាត់វាយតម្លៃទៅលើអ្វីដែលយើងកំពុងធ្វើនឹងបែបណាឃើញទេបាទគឺតោះនេះត្រូវដឹងត្រូវតែដឹងហើយត្រូវតែដឹងខ្លាំងជាងគេបំផុតនឹងគឺដឹងតម្រូវការដែលភ្ញៀវអត់ដឹងណាអូខ្ញុំឆ្លាញ់ពាក្យគាត់មួយនឹងមួយម៉ាត់នឹងមែនទេគាត់ថាតើពេលគាត់ចំណាយពេលមួយភ្ញៀវច្រើននៅគាត់ដឹងថាមានតម្រូវការមួយចំនួនដែលភ្ញៀវអត់ដឹងភ្ញៀវដឹងថានឹងមានតម្រូវការនឹងកើតឡើងឯងគាត់បុកធ្វើអាហ្នឹងហ្មងឃើញទេក្រោយចង់បានថាជជែកជាមួយភ្ញៀវសំខាន់ណាបាទអញ្ចឹងទៅជជែកជាមួយភ្ញៀវមិនដើម្បីដឹងពីតម្រូវការបច្ចុប្បន្នទេហ្នឹងណាគឺតម្រូវការអនាគតខ្លាំងជាងតម្រូវការបច្ចុប្បន្នអញ្ចឹងឃើញណានេះគឺជាអ្វីដែលគាត់ចំណាយពេលណាហើយតែពេលអញ្ចឹងផលិតផលដែល Nvidia ចេញមកគឺអស្ចារ្យមែនទេណ៎សំបីអ្នកប្រើក៏មិនដឹងថាខ្លួនឯងត្រូវការវាដែរតោះតើវាចេញមកហ្មងមិនដឹងថាអូតាមពិតទៅឈីបនេះសំខាន់មែនទែនណ៎អូសំខាន់មែនទែនហើយឥឡូវហ្នឹងទាំងទូរស័ព្ទដៃទាំងអីផ្សេងផ្សេងហ្នឹងសុទ្ធតែមានបំណែករបស់ Nvidia នៅក្នុងហ្នឹងកុំព្យូទ័ររបស់គ្នាយើងមួយចំនួនដែលប្រើហើយក្រុមហ៊ុនធំៗដែលកំពុងប្រើហ្នឹងប្រើរបស់ Nvidia សឹងតែទាំងអស់គ្នាទាំងអស់នេះគឺនេះបាទនេះហើយគឺជាលទ្ធផលនៃក្នុងការចំណាយពេលចំគោលដៅអញ្ចឹងទី1គឺគាត់ចំណាយពេលលើការរៀបចំយុទ្ធសាស្ត្រទី2គឺគាត់ចំណាយពេលជាមួយភ្ញៀវទី3អត់មិនបានត្រូវតែចំណាយពេលឲ្យច្រើនដែរគឺចំណាយទៅលើបុគ្គលិកចំណាយពេលនិយាយជាមួយបុគ្គលិកខ្ញុំទៅមកអានបានអត្ថបទមួយដែលគេសម្ភាសន៍មួយគាត់ណាគាត់បានប្រាប់ថាគាត់មានមនុស្ស55នាក់ report មកគាត់ផ្ទាល់តោះនិយាយគិតមើល55នាក់ report មកគាត់ផ្ទាល់ណាសត្វតែមេ report មកគាត់ផ្ទាល់ហ្មងបាទអញ្ចឹងបានន័យថាគាត់ involve ជាមួយការងារជាមួយបុគ្គលិកច្រើនណាអញ្ចឹងគាត់ថាគាត់ផ្ដាំទៅដល់អ្នកទាំងអស់គ្នាថាគួរតែចំណាយពេលផឹកកាហ្វេជាមួយបុគ្គលិកចំណាយពេលញ៉ាំបាយជាមួយបុគ្គលិកចំណាយពេលមានពេលនៅជាមួយបុគ្គលិកឲ្យបានច្រើនអ្នកហ្នឹងណាបាទតោះនេះនឹងរៀនសូត្រច្រើនចេញពីពួកគាត់មកហ្នឹងបាទជីនេះគឺជាដំបូងមានហើយក៏ជាគំរូល្អមែនទែននៅក្នុងការចាយពេលវេលាបែបអ្នកមានបាទគាត់ជាអ្នកមានគាត់ជាសេដ្ឋីគាត់ជាអ្នកដែលបានចំណាយពេល31ឆ្នាំរួចមកហើយជា CEO អ្នកទាំងអស់គ្នាក៏ជា CEO ដែរចង់ធ្វើឲ្យក្រុមហ៊ុនរបស់អ្នកទាំងអស់គ្នាអាចថ្ងៃក្រោយស្ទុះខ្លាំងដោយគាត់បាទទាំងខ្ញុំដែរក៏ចង់ទៅតាមផ្លូវនឹងដែរក្រុមហ៊ុនដែលខ្ញុំកំពុងដឹកនាំនេះចង់ស្ទុះទៅតាមផងដែរគឺយើងត្រូវតែច្បិចគំនិតបាទច្បិចគំនិតចេញពីអ្នកពូកែបាទអញ្ចឹងណាបាទហើយគំនិតនេះមិនយកមកអនុវត្តទាំងស្រុងទេអត់ទេប៉ុន្តែយើងត្រូវមើលក្នុងបរិបទខ្មែរបរិបទយើងខ្លួនឯងនៅក្នុងអាជីវកម្មខ្លួនឯងតើយើងអាចរុញខ្លួនឯងទៅតាមផ្លូវនឹងបានទេបាទយ៉ាងណាវីដេអូខ្លីមួយនេះគឺជាដើមទុននៃគំនិតបាទសូមបងប្អូនបើកស្ដាប់ម្ដងហើយម្ដងទៀតបាទហើយនាំគ្នាអភិវឌ្ឍគំនិតឲ្យបានខ្លាំងហ្នឹងណាហើយបើនៅខ្វះគំនិតប្រូស៊ីតោះនេះអាចមកនៅថ្ងៃពិព័រណ៍សភៅអាជីវកម្ម Business Book Expo ដែលរៀបចំឆ្នាំទី1ដំបូងបំផុតដោយក្រុមបាក់សីបាទក្រុមបាក់សីរៀបចំពិព័រណ៍សភៅនេះដំបូងបំផុតគឺដើម្បីធ្វើបែបណាឲ្យអ្នកនិពន្ធយើងចង់លើកស្ទួយអ្នកនិពន្ធមានវេទិកាមួយនៅក្នុងការឡើងនិយាយពីសភៅរបស់គាត់បាទអញ្ចឹងបងប្អូនដែលជាអ្នកនិពន្ធទាំងអស់គ្នាសូមតាក់ទងមកក្រុមការងារបាក់សីបាទគឺចំណានបាទតាម Telegram នៅក្នុងវីដេអូនេះផ្ទាល់ហើយស្នើសុំគាត់ទៅគាត់នឹងផ្ដល់ឱកាសបាទឲ្យអ្នកនិពន្ធឡើងនិយាយបានហើយនៅក្នុងការឡើងនិយាយនៅក្នុងពិព័រណ៍business book expo នេះបាទក៏យើងនឹងមានរៀបចំកម្មវិធីថតវីដេអូជាច្រើនអញ្ចឹងជឿថាកម្មវិធីមួយនេះនឹងអាចជួយលើកស្ទួយស្នាដៃអ្នកនិពន្ធជាច្រើនបាទឲ្យគាត់មានឱកាសធ្វើបទបង្ហាញឲ្យគាត់មានឱកាសបង្ហាញនៅគំនិតផ្សេងៗជាច្រើនដែលគាត់រកបានហើយទៅសេចូលក្នុងសិភៅរបស់គាត់ហើយខ្ញុំសង្ឃឹមថាបងប្អូនដែលកំពុងខ្វះគំនិតនឹងនាំគ្នាសម្រុកទៅទាំងអស់គ្នាបាទនៅផ្សារជីបមុង
មេកាមលផ្លូវ271នៅថ្ងៃទី10 11ខែសីហាហ្នឹងនាំគ្នាទៅទាំងអស់គ្នាដើម្បីបានបទពិសោធន៍ដើម្បីបានគំនិតបានចំណេះដឹងយកមកអភិវឌ្ឍអាជីវកម្មរបស់ខ្លួនឯងឲ្យបានខ្លាំងក្លាបានហើយគំនិតគឺវាចេញពីសភៅមួយក្បាលមួយក្បាលហ្នឹងគឺវាពោពេញដោយគំនិតខ្លឹមខ្លឹមជាច្រើនបាទវាដូចឈើខ្លឹមអញ្ចឹងគំនិតនៅក្នុងសភៅវាដូចឈើខ្លឹមអញ្ចឹងអ្នកនិពន្ធចំណាយពេលច្រើនមែនទែនបាទដើម្បីសំលៀងគំនិតនៅក្នុងសភៅអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែខំប្រឹងអានស្រុកខ្មែរគឺជាស្រុកដែលចូលចិត្តសភៅស្រុកខ្មែរគឺជាស្រុកដែលសម្បូរទៅដោយគំនិតទាំងនេះគឺសង្ឃឹមថាទាំងអស់គ្នានឹងចូលរួមនៅថ្ងៃទី10-11សីហានៅផ្សារជីបម៉ុង271ទាំងអស់គ្នាអរគុណច្រើនបាទទាំងអស់គ្នាបានមើលជីវប្រវត្តិ Jensen Wong បាទតែខ្ញុំហៅថាជាសិទ្ធិអនាគតឥឡូវហ្នឹងគាត់មិនទាន់លេខ1ទេប៉ុន្តែកំពុងឡើងស្រើតហើយក្រុមហ៊ុនគាត់ហ្នឹងគឺកំពុងតែឡើងបាទធំមែនទែនបាទក្លាយទៅជាក្រុមហ៊ុនលំដាប់ទី2ទី3ហើយបាទអញ្ចឹងជួយរួម Nvidia ជាក្រុមហ៊ុនដែលផលិតឈីបបាទ GPU graphic GPU សម្រាប់ជួយរួមផលិតគុតគង់ទៅក្រុមហ៊ុនដែរគាត់ត្រូវការផលិត AI ច្រើនអញ្ចឹងបាទហើយ Nvidia នេះបង្កើតយូរហើយមិនទាំតាឥឡូវថ្មីថ្មីទេអត់ទេបាទយូរហើយហើយ CEO ម្នាក់នេះបាទគឺលោក Jensen Huang បាទគាត់គឺជា CEO មួយដែលអ្នកធ្វើការជាមួយចង់ធ្វើការមែនទេណាបាទហើយខ្ញុំបានស្ដាប់คลิปគាត់ជាច្រើនគាត់មានគំនិតច្រើនតាក់ទងមួយការដឹកនាំបាទហើយគាត់ថារើសបុគ្គលិកគឺគាត់មើល3ចំណុចបាទមើល3ចំណុចនេះគឺសំខាន់បំផុតបាទដែលទាំងអស់គ្នាហើយទាំងខ្ញុំដែរត្រូវតែនាំគ្នាមើល3ចំណុចនេះឲ្យបានខ្លាំង3ចំណុចនេះនឹងធ្វើឲ្យមនុស្សដែលមកធ្វើការជាមួយអ្នកទាំងអស់គ្នាคลายទៅជាទ្រព្យហើយជាប្រភពនៃចំណូលសម្រាប់ក្រុមហ៊ុនវាមិនคลายទៅជាបន្ទុកណាបាទថ្លៃទៅជាទ្រពដែលអាចបង្កើតចំណូលបានច្រើនបាទគាត់បានប្រាប់ថានៅក្នុងសង្គមហ្នឹងឯងនៅក្នុងទីផ្សារហ្នឹងឯងទីផ្សារការងារហ្នឹងឯងសិស្សបកកាយមានច្រើនណាបាទទាំងនៅដូចទាំងនៅស្រុកខ្មែរយ៉ាងដែរបាទអ្នកបកកាយមានច្រើនណាវិស្វករបកកាយមានច្រើនណាហ្នឹងណាបាទឬក៏អ្នកទីផ្សារឬក៏អ្នកគណនីបកកាយមានច្រើនណាហើយគាត់ថានៅណាក៏មានដែរបាទប៉ុន្តែយើងជា CEO បាទយើងជាម្ចាស់ក្រុមហ៊ុនឬក៏បងប្អូនជាអ្នករើសបុគ្គលិកបាទយើងជាប្រធានដែលត្រូវរើសបុគ្គលិកគឺត្រូវតែរើសនៅក្នុងចំណោមអ្នកបកកាយនឹងឲ្យបានហ្នឹងមិនមែនបកកាយទាំងអស់សុទ្ធតែរកយកមកធ្វើការងារនៅក្នុងក្រុមហ៊ុនអ្នកទាំងអស់គ្នាធ្វើទៅត្រូវទេអត់ទេបាទគឺតលតែបកកែតលតែទាំងអស់គ្នាបាទចេះរើសនៅក្នុងចំណោមអ្នកបកកែហ្នឹងរើសពីណាគេដែលត្រូវហ្នឹងណារើសពីណាគេដែលត្រូវជាមួយនឹងធីមទៅជាមួយនឹងក្រុមការងារត្រូវជាមួយនឹងអាជីវកម្មដែលអ្នកកំពុងតែធ្វើហ្នឹងបាទហើយគុំចេះតែរើសគាត់ផ្ដាំណាផ្ដាំហើយផ្ដាំទៀតថាគុំចេះតែរើសឃើញបកកែយកឃើញបកកែយកអត់ទេបាទគឺគាត់មានក្បួនគាត់មើល3ចំណុចបាទហើយបើបងប្អូនដែលកំពុងមើលវីដេអូនេះបាទចង់លំអិតហ្មងបន្ថែមតោះនេះអាចអានសភៅអំណាចបន្ថែមព្រួយនៅក្នុងសភៅអំណាចក៏មានក្បួនរើសបុគ្គលិកបាទរើសបុគ្គលិកដែលមានអំណាចបាទរើសបុគ្គលិកដែលខ្លាំងមកធ្វើការដែរ
បាទអញ្ចឹងខ្ញុំនាំទាំងអស់គ្នាថាយេអឺយេរួមមិនមែន Mark Zuckerberg ទេហើយក៏មិនមែន Elon Musk ដែរបាទនេះគឺជាអឺ CEO ដែលបុគ្គលិកចង់ធ្វើការបំផុតណាបាទយើងតោះនេះឃើញ Mark Zuckerberg ជាទូទៅនិយាយរួមគឺគាត់ជួបមួយរឿងរ៉ាវច្រើនណាបាទនៃជ្រោះគ្នាមួយបុគ្គលិកក៏មានបាទប្រជុំបុគ្គលិកអស់ច្រើនហើយ Elon Musk នេះក៏អញ្ចឹងដែរអត់ទេបាទគឺអ្នកដែលធ្វើការងារជាមួយ Elon Musk គឺរងគ្រោះច្រើនហើយមួយរយៈចុងក្រោយនេះដោយសារគាត់មានរឿងរ៉ាវជាមួយខាងផ្សេងផ្សេងផងបាទសម្ដីគាត់ដែលនិយាយទៅវាចេះតែប៉ះពាល់អីអញ្ចឹងណាតែពេលអញ្ចឹងការធ្វើការងារជាមួយ CEO ពីនេះអត់ដូច Jensen Wong ចាប់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគាត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទJensen Wong នេះគឺគាត់ខ្លាយទៅជា CEO ដែលបុគ្គលិកចង់ធ្វើការខ្លាំងមែនទែនបាទទោះបីជា30ឆ្នាំទៅហើយដែលគាត់គ្រប់គ្រង Nvidia ណាបាទនេះគឺជារឿងមួយដែលគួរឲ្យសរសើរគាត់ខ្លាំងហើយគាត់មាន3ចំណុចដែលទាំងអស់គ្នាអឺគួរដឹងទាំងខ្ញុំដែរគួរដឹងបាទហើយគាត់បានអនុវត្តនៅ Nvidia នៅក្នុងការជ្រើសរើសបុគ្គលិកមនុស្សថ្មីថ្មីឲ្យចូលរួមធ្វើការងារជាមួយនឹង Nvidia អញ្ចឹងទី1គឺគាត់មើលភាពវៃឆ្លាតនឹង intelligence គាត់មើលថាតើមនុស្សម្នាក់ហ្នឹងគឺគាត់មានខួរក្បាលគាត់ចេះដោះស្រាយបញ្ហាបានកម្រិតម៉ានសមត្ថភាពគាត់នៅក្នុងការដោះស្រាយបញ្ហាបានកម្រិតម៉ានអញ្ចឹងគាត់មិនមែនជាមនុស្សដែលចេះទាល់កំណត់អញ្ចឹងអាចថាតាមការសម្ភាសមួយចំនួនយើងអាចមើលភាពវៃឆ្លាតរបស់បុគ្គលនឹងបានឃើញទេបាទអញ្ចឹងណាបាទអញ្ចឹងដំណោះស្រាយទៅធ្វើបែបណាឬអ្នកដែលគាត់ប្រកែក្នុងការដោះស្រាយបញ្ហាអញ្ចឹងបើមិនមែនឃើញបញ្ហាភ័យអញ្ចឹងណាមិនឃើញបញ្ហាឆ្លេះឆ្លាអានឹងគឺអត់ប្រកែទេហើយអ្នកខ្លះគឺគាត់អត់ចេះលើកអាដំណោះស្រាយមកហ្នឹងហើយគឺខ្វះភាពភ័យឆ្លាតចឹងទី1គឺទាំងអស់គ្នាត្រូវមើលគឺភាពវៃឆ្លាត intelligence ទី2គឺគាត់មើលបេះដូង heart ហើយគាត់ឲ្យតម្លៃរឿងនេះខ្លាំងមែនទែនបាទគាត់ថានេះរើសពេលខ្លះសោះប៉កែលេខ1ប៉ុន្តែដល់ពេលគាត់មកធ្វើការគាត់អត់បេះដូងមនុស្សខ្លះអញ្ចឹងបាទគាត់នឹងជាវិស្វករមួយដែលខ្លាំងមែនទែនណាបាទប៉ុន្តែដល់ពេលគាត់មកគាត់អត់ចេះជួយគេគាត់អត់ចេះជួយក្រុមគាត់អត់ចេះអភិវឌ្ឍក្រុមនឹងតើពេលអញ្ចឹងយើងរើសមនុស្សនឹងមកក៏ចាប់ដែរគាត់ឆ្លាតមែនគាត់ប៉កែមែនប៉ុន្តែគាត់អត់បេះដូងអញ្ចឹងណាបាទអញ្ចឹងត្រូវតែមើល heart នេះជារឿងសំខាន់ទី1 intelligent ទី2គឺ heart ទី3គឺ courage បាទគាត់សង្កត់ធ្ងន់ហ្មងហើយមិញហ្នឹងអ្នកខ្លះវៃឆ្លាតហើយមានបេះដូងហើយប៉ុន្តែអត់ក្លាហានអត់ក្លាហានចង់និយាយថាអត់និយាយរួមខ្លាចខ្លាចការលំបាក
ហើយមនុស្សដែលក្លាហានគឺគេអត់ខ្លាចការលំបាកទេគេអត់ខ្លាចថាការងារនឹងលំបាកខ្លាំងគេអត់ខ្លាចទេគឺគេធ្វើហ្មងបាទហើយមនុស្សក្លាហានអញ្ចឹងជាអតសញ្ញាណជាវប្បធម៌របស់ Nvidia Nvidia ត្រូវការមនុស្សបែបហ្នឹងដោយសារហេតុអី CEO របស់ Nvidia គឺជាមនុស្សដែលមិនខ្លាចការលំបាកគាត់សុញញនាលបានគាត់តស៊ូមួយការលំបាកបានអញ្ចឹងតាំងពីតូចមកបាទអញ្ចឹងនិយាយរួមគឺគាត់កើតមកក្នុងតកូលមួយមិនធូរធារទេហើយគាត់មកពីតៃវ៉ាន់គាត់ទៅរស់នៅអាមេរិកបាទហើយអត់មានលុយទេអញ្ចឹងទៅសម្អាតបន្ទប់ទឹកទៅសម្អាតប្រគុណបាទដើម្បីយកលុយទៅហ៊ានតែតោះនេះឃើញជីវិតវាវេទនាអញ្ចឹងណាបាទជីវិតនឹងវេទនាខ្លាំងអញ្ចឹងបាទហើយគាត់ថាមនុស្សដែលចេះវេទនាអញ្ចឹងណាគឺជាមនុស្សដែលសំណាងបំផុតខ្ញុំនឹងធ្វើវីដេអូមួយទៀតឲ្យអ្នកទាំងអស់គ្នាស្ដាប់និយាយរួមពាក្យដែលខ្ញុំធ្លាប់និយាយកាលពីមុនដែរតាមពិតទៅចិនសិនវងគឺគាត់លើកអានឹងជាសំខាន់ហ្មងថាយើងទាំងអស់គ្នាជួបទុក្ខសំណាងជួបការលំបាកច្រើនណាសំណាងនឹងទាំងអស់គ្នាត្រូវចេះអញ្ចឹងហើយមនុស្សជាច្រើនគេហៅថាក្លាហានបាទអ្នកក្លាហានណាដូចក្នុងរឿងកុនចិនអញ្ចឹងអ្នកក្លាហានគឺជាអ្នកអីអ្នកដែលចូលប្រយុទ្ធអត់ខ្លាចហ្នឹងណាមែនអត់ឆ្លងការលំបាកទេបាទអ្នកក្លាហានគឺជាមនុស្សដែលជួបមួយនឹងបញ្ហាគឺអត់តក់ស្លុតហើយហ៊ានអត់ខ្លាចការលំបាកនឹងជំនះខ្លាំងតស៊ូខ្លាំងអានឹងហើយជាបុគ្គលិកលក្ខណៈដែលបងប្អូនគួរនាំគ្នាមើលពេលដែលជ្រើសរើសបុគ្គលិកមកធ្វើការហើយខ្ញុំមានសភៅ21កូការនៅក្នុងនឹងគឺមានយុទ្ធសាស្ត្រដឹកនាំអាជីវកម្មបាទយុទ្ធសាស្ត្រគ្រប់គ្រងបុគ្គលិកបាទអញ្ចឹងបងប្អូនដែលកំពុងនៅខ្សោយបាទអាចអានទៅនៅក្នុងសភៅ21កូការហ្នឹងគឺនិយាយច្រើនតទៅមួយយុទ្ធសាស្ត្រដែលខ្ញុំបានលួចចេញពី Legacy យុទ្ធសាស្ត្រដែលលួចចេញមកពីវិច័យខ្មែរបាទនិយាយរួមខុងជឺបាទគឺយើងអាចយកមកប្រើនៅក្នុងការគ្រប់គ្រងអាជីវកម្មយើងគ្រប់គ្រងបុគ្គលិកឲ្យបានប្រសើរបាទហើយរួមទាំងការរើសបុគ្គលិកផងដែរបាទហើយចង់បានទាំងសភៅអំណាចសភៅ21កូកាគឺទាំងអស់គ្នាអាចតម្លាក់លេខទូរស័ព្ទមួយឬក៏តាក់ទងមួយនឹងក្រុមការងារហាងឆេងតាមលេខទូរស័ព្ទនៅលើអេក្រង់នេះអរគុណច្រើនហេសួស្ដីខ្ញុំបាទស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីករាយខ្លាំងណាស់ពិតប្រាកដហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើសតែភាគច្រើនវាតែងតែបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃអាជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតាក់ទងនឹងការគ្រប់គ្រងចំណូលចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់អ្នកប្រកាសជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចម្លើយនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបាត់ភាពស្មុគស្មាញលុបបំបាត់ការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដោយខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះBZ Advisor Simplify Your Business